ជាសួស្តីអ្នកទាំងអស់គ្នានិងអ្នកដែលនិយមប្រើប្រាស់បណ្ដាញសង្គម Facebook ចា៎ថ្ងៃនេះខ្ញុំសូមធ្វើជាវីដេអូមួយដែលស្ដីអំពីផលិតផលថ្មីដែលក្រុមហ៊ុនយើងខ្ញុំទើបតែនាំចូលចា៎នោះគឺផលិតផលដែលមានឈ្មោះថា Kezia Skin Expert ចា៎ផលិតផលនេះចា៎អញ្ចឹងថ្ងៃនេះខ្ញុំសូមណែនាំអំពីផលិតផលនេះគឺថាផលិតផល Kezia Skin Expert របស់យើងគឺយើងមាន4មុខនៅក្នុងឈុតនេះចាចាគឺថាយើងមានជាសាប៊ូលាងមុខចាទី1ហើយយើងមានជា toner ជូតមុខចាទី2ហើយយើងមានជាឡេសម្រាប់លាបពេលយប់ដែលហៅថា night cream ហើយនឹងឡេសម្រាប់លាបពេលថ្ងៃចាអញ្ចឹងនៅក្នុងឈុតKZ Skin Expert នេះគឺយើងមាន4មុខចាហើយនេះខ្ញុំសូមជម្រាបអំពីអត្ថប្រយោជន៍នៃKZ Skin Expert នេះគឺអាចជួយឲ្យផ្ទៃមុខរបស់យើងដែលមានបញ្ហាដូចជាមិនថាមុនមិនថាជាំអាចរុយឬក៏ជាំដាស់នៅលើស្បែកជាពិសេសមុខខ្មោតចាគឺផលិតផលរបស់យើងគឺមានជាសេរ៉ូមសម្រាប់ព្យាបាលស្បែកមុខដែលមានបញ្ហាបោហងខ្លាំងចាខ្មោតខ្លាំងនេះចាគឺយើងប្រើជាមួយនឹងសេរ៉ូមក្លាមសេរ៉ូមចាដែលយើងប្រើជាឈុតជាមួយនឹងឈុត Kezia Skin Expert នេះទៅក្នុងរយៈពេល4សប្តាហ៍យើងនឹងឃើញលទ្ធផលស្បែករបស់យើងនឹងចាប់បាត់បោហងតិចម្ដងតិចម្ដងចាចាផលិតផល Kezia Skin Expert នេះអ្វីដែលជាចំណុចពិសេសរបស់វាគឺផលិតផលយើងបានទទួលស្គាល់ពីក្រសួងសុខាភិបាលចានេះគឺលេខដែលទទួលស្គាល់លេខប្រតិវេទចាអញ្ចឹងអតិជនទាំងអស់យើងគួរតែងាកមកជ្រើសរើសយកផលិតផលណាដែលមានសុវត្ថិភាពក្នុងរយៈពេលយូរអង្វែងចាដោយសារផលិតផលរបស់យើងទទួលស្គាល់ពីក្រសួងសុខាភិបាលក្នុងហើយនិងក្រៅប្រទេសផងដែរហើយដែលជាពិសេសនោះគឺទទួលស្គាល់ពីនាយកដ្ឋានចំណីអាហារចាការប្រើប្រាស់ផលិតផលទោះបីយើងប្រើពីខាងក្រៅពីលើស្បែករបស់យើងក៏ដោយក៏យើងត្រូវជ្រើសយកផលិតផលមួយដែលមានសុវត្ថិភាពសម្រាប់យើងនៅក្នុងរយៈពេលយូរអង្វែងមានន័យថារហូតដល់ពេលយើងចាស់យើងប្រើផលិតផលរបស់យើងដែលយើងសម្រាប់ថែរក្សាស្បែករបស់យើងរាល់ថ្ងៃហ្នឹងដើម្បីកុំឲ្យមានផលប៉ះពាល់ទៅថ្ងៃក្រោយចាដូច្នេះនេះខ្ញុំសូមណែនាំផលិតផលថ្មីគឺ Kezia Skin Expert នេះចាគឺវាមានប្រសិទ្ធភាពខ្ពស់ហើយព្យាបាលមុខបានប្រកែស័ក្តិសិទ្ធដូចគ្នាក៏ប៉ុន្តែគ្រាន់តែថាវាព្យាបាលជាបន្តិចម្ដងបន្តិចម្ដងដាក់តាមបែបធម្មជាតិអញ្ចឹងយើងអាចឃើញលទ្ធផលរបស់វាក្នុងរយៈ3ទៅ4សប្ដាហ៍វាអត់លឿនដោយផលិតផលផ្សេងដែលកំពុងតែដាក់លក់ពេញទីផ្សារនោះទេមានន័យថាផលិតផលខ្លះឃើញក្នុងរយៈពេលតែ1សប្ដាហ៍ឃើញផ្លែស្អាត2សប្ដាហ៍ឃើញផ្លែស្អាតក៏ប៉ុន្តែផលិតផល Kezia Skin Expert របស់យើងវាស្អាតបាត់បានតាមបែបធម្មជាតិមានន័យថាវាស្អាតទៅបន្តិចម្ដងបន្តិចម្ដងវាអត់លឿនហើយក៏វាអត់យឺតដែរអញ្ចឹងវាក្នុងរង្វង់3ទៅ4សប្តាហ៍ស្បែកយើងឃើញផ្លែចេះចាចាអញ្ចឹងអតិជនទាំងអស់ក៏ដូចជាមិត្តនៅក្នុងបណ្ដាញសង្គម Facebook ទាំងអស់ឃើញថាផលិតផលដែលលក់នៅតាមទីផ្សារសប្តាហ៍ថ្ងៃ
មានច្រើនចាអញ្ចឹងតិជនខ្លះគាត់មានការប្រវត្តិក្នុងការសម្រេចជ្រើសយកផលិតផលមួយមកប្រើប្រាស់ដើម្បីជាការថែសាស្បែករបស់គាត់ខ្លាំងណាអញ្ចឹងនាងខ្ញុំសូមណែនាំផលិតផល KZ Skin Expert នេះគឺជាផលិតផលមួយដែលលោកអ្នកអាចទុកចិត្តបានហើយដែលយើងប្រើប្រាស់ក្នុងរយៈពេលយូរអង្វែងដែលមិនមានផលប៉ះពាល់អ្វីទៅលើសុខភាពយើងទៅថ្ងៃអនាគតនៅពេលដែលយើងចាស់ហីចាព្រោះថាផលិតផលយើងអត់អាចដឹងភ្លាមៗថាយើងប្រើទៅឥឡូវយើងមានកាកសំណល់គ្រឿងសម្អាងអីខ្លះដែលជ្រាបចូលទៅតាមស្បែករបស់យើងចាទៅតាមសៃឈាមរបស់យើងទៅហើយកកទៅជាអ្វីនៅក្នុងខ្លួនយើងបង្កជាបញ្ហាអ្វីក្នុងខ្លួនយើងទៅថ្ងៃក្រោយដល់ពេលយើងអាយុ30 40 50 ឆ្នាំទៅមុខទៀតនោះយើងអត់ដឹងទេអញ្ចឹងនាងខ្ញុំសូមណែនាំឲ្យអតិជនទាំងអស់ងាកមកគិតអំពីសុខភាពរបស់យើងវិញចាការថែទាំស្បែករបស់យើងក៏យើងត្រូវគិតអំពីសុខភាពហើយនឹងផលប៉ះពាល់ទៅរយៈពេលយូរអង្វែងដែរអញ្ចឹងក្រុមហ៊ុនយើងខ្ញុំក៏ដូចជាហាង Master Beauty នឹងខ្ញុំសូមណែនាំផលិតផលនេះជូនពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលគាត់កំពុងតែស្វែងរកផលិតផលថែសាស្បែកចា៎ចា៎អញ្ចឹងជាចុងក្រោយនឹងខ្ញុំសូមអរគុណដល់មិត្តភក្តិទាំងអស់គ្នាដែលបានតាមដានវីដេអូមួយនេះហើយសូមចែករំលែកទៅដល់ពុកម៉ែបងប្អូនមិត្តភក្តិយើងទាំងអស់គ្នាឲ្យគាត់បានដឹងចា៎ចា៎អរគុណបាយបាយខេជាស្អាតដូចវេទមន្ត